Kenya so big, it didn't come pro. But give you your lump high, but I come in loy, yoked the bed. But slap that, chad an air. Some right jet plim plim for doing we need June time at all. But I pray much man to it by Rimokai, tad chad an air, could jim a no jet bun, tied that joy John Greg Roger ran, nung ring, I did a torn and knung some compone. But I joy, but she loy some bread nung joy. បាទជំនួយជាច្រើនទៀតផងតាមរយៈប្រព័ន្ធផ្សព្វផ្សាយបាទ Facebook និងចតដល់ទីកន្លែងផ្ទាល់តែម្ដងបាទហើយមួយរយៈពេលនេះចាដាណាបាទរកតែពេលវេលាសម្រាប់គ្មានដោយសារតែបាទដាធ្វើបន់ជួយប្រជាប្រដ្ឋខ្មែរផងរកស៊ីលក់ពេជ្របាទផងនិងជំនួយបាទតាមរយៈអនឡាញបាទជាច្រើនទៀតដែរនៅពេលនេះបាទ វិជ្ជាឆ្នាំ2006ចាដាណាក៏បានទទួលដំណឹងតាមរយៈប្រភព បាទចំណែកឯបាទមិនដាយវិញបាទមិនហ៊ានចូលកូនតាប៉ែតបាទនោះទេគឺដោយសារតែគ្មានលុយបាទសំបីតែលុយត្រឹមតែ 그럼ឲ្យមានករណីយល់ច្រឡំណាចាប់បានតកតងសមត្ថកិច្ចឲ្យសមត្ថកិច្ចដោះស្រាយកុំលេងថាបាទប្រជាពលរដ្ឋជាអ្នកដោះស្រាយនឹងគឺអត់បានទេបាទថងចំណុចនេះគ្មានថាមិនស្អប់ចោលទេប៉ុន្តែត្រូវតែការពារគាត់ចៃដន្យនេះមានករណីច្រឡំបែបនេះទៅគឺគាត់ណាបាទវាយមនុស្សខុសបាទចំពោះបញ្ហានេះបាទក្រោយពីចាតនាបានយល់រឿងបាទរាច្បាស់លាស់ហើយនោះ បាទគាត់ក៏បានបញ្ចេញមតិផ្ញើទៅសង្គមយុវជនខ្មែរទាំងអស់ចំចំបាត់មានថាបាទបាត់មានថាចឹងណាចឹងណៃនោះបងប្អូនបាទនេះជារឿងរ៉ាវមួយដែលថាវាអញ្ចឹងសំបងប្អូននៅអគ្នាគិតចំណុចនេះបាទហើយខ្ញុំនិយាយទៀតកុំតឡាការប្រជាប្រដ្ឋអត់បានទេបាទទោះតែគាត់ចោលប៉ុណ្ណាក៏ដោយប៉ុន្តែគាត់គឺជាមនុស្សដូចយើងណាគាត់ណាគាត់ហ្នឹងគឺបាយកំណត់តែលួចរបស់គេ បាទចាប់បានសុកចិត្តឲ្យសមត្ថកិច្ចដោះស្រាយតែកុំចាប់បានតតធៈគាត់គឺល្អទេបាទលើនេះគឺជាការការពារករណីនៃការវាយខុសមនុស្សបាទគ្នាធ្លាប់ត្រង់សោះវាយចង់សន្លប់ចង់ងាប់ចង់រួចអញ្ចឹងវាប៉ះពាល់បាទដូចជាករណីនេះអញ្ចឹងឯងអញ្ចឹងសុំមេត្តាគិតគូរបាទហើយក៏សុំអរគុណដែរដល់បាទម្ចាស់បាទហាងពេជ្រឬក៏មជ្ឈមណ្ឌលអនន្តភីនោះដែលបានបង្ហោះឬក៏ជួយទៅដល់បាទម្ដាយកូនតាំងពីនេះបាទហើយព័ត៌មាននេះដែរគឺមានតែប៉ុណ